ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំ មានកលឹះថ្មីទៀតហើយក៏សូមស្វាគមន៍មកកាន់ channel ក្តីសង្ឃឹមហើយនឹងការចែករំលែកនៅចំណេះដឹងថ្មីជូនដល់ពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះដោយសារតែមានបងប្អូនម្នាក់គាត់ថាក៏សួរខ្ញុំថាតើនៅក្នុង Adobe PDF គេហៅថា Adobe Acrobat ដែលជាកម្មវិធីបង្កើតឡើងសម្រាប់ប្រើតែទៅលើ file មួយគេហៅថា PDF អញ្ចឹងកម្មវិធីហ្នឹងគឺវាអាចលក្ខណៈថាសិត file ដែលមិនអាចកែបានណាដែលមិនអាចកែបានអញ្ចឹងលក្ខណៈតែ file ដែលមិនអាចកែបានហ្នឹងគឺមានបងប្អូនខ្លះគាត់អត់ដឹងទេថានៅក្នុងហ្នឹងវាអាច rotate បានអញ្ចឹងថ្ងៃនេះខ្ញុំទៅបង្ហាញដល់អ្នកគ្នាថានៅក្នុងហ្នឹងគេអាចធ្វើការ rotate រូបភាពត្រឡប់ឬក៏បដូរទិសដៅនៃរូបភាពនៅក្នុងនឹងបានឬក៏អត់អូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលមកកាន់អេក្រង់កុំព្យូទ័រយើងទាំងអស់គ្នាយើងមកមើលពីឯកសារមួយដែលមានលក្ខណៈជា PDF ដែលបើកនៅក្នុងកម្មវិធី Acrobat អូខេកម្មវិធី Adobe Acrobat ខ្ញុំប្រើកម្មវិធី Adobe Acrobat XI Pro អញ្ចឹងអ្នកនរគ្នាមើលបងប្អូនអ្នកគ្នាខ្ញុំប្រើកម្មវិធីនេះគឺ Adobe Acrobat XI Pro អញ្ចឹងអ្នកនរគ្នានៅក្នុងថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកនរគ្នាថានៅក្នុងកម្មវិធីនេះគឺយើងអាចធ្វើការ rotate រូបភាពត្រឡប់ទៅផ្ដេកឬបញ្ឈរអីហ្នឹងអាហ្នឹងករណីដែលយើងធ្វើការ combine ជាមួយខ្ញុំធ្វើការ combine រូបភាពទាំងអស់នេះខ្ញុំឲ្យបងប្អូនទាំងអស់គ្នាមើលរូបភាពទាំងអស់នេះខ្ញុំនឹងធ្វើការ combine វាអូខេខ្ញុំ combine វាខ្ញុំយកពាក្យថានេះខ្ញុំ select លើវាទាំងអស់អញ្ចឹងណា control មកយើង select លើវាទាំងអស់អញ្ចឹងយើងយក combine in Acrobat អញ្ចឹងកាលណាយើងយក combine ចេះអូខេយើងយក combine យើងនឹងទទួលបាន file មួយដែលវាមានលក្ខណៈជា PDF អញ្ចឹងបងប្អូនត្រូវដឹងថានៅពេលដែលបងប្អូនចុចច្រឡំបងប្អូនចង់បញ្ឈររូបភាពឬក៏ចង់ផ្ដេករូបភាពនៅពេលដែលយើង combine រួចហើយអញ្ចឹងយើងច្រឡំយើងរូបនឹងយើងវាអត់ត្រូវទិសដៅរបស់យើងអញ្ចឹងយើងអាចធ្វើការ rotate វាបានដោយយើងចុចយកនេះកន្លែងនេះដែល page កន្លែង page thumbnail បងប្អូនអាចចុច page thumbnail ហ្នឹងមកវានឹងឃើញរូបភាពនៅខាងនេះអញ្ចឹងរូបភាពណាដែលមានលក្ខណៈថាវាអត់ត្រូវតាមតម្រូវការរបស់យើងយើងចង់ឲ្យវាបញ្ឈរអញ្ចឹងណាឧទាហរណ៍ខ្ញុំមើលរូប sloggery មួយអញ្ចឹងខ្ញុំចង់បញ្ឈរវាខ្ញុំចង់ rotate វាឲ្យវាមានលក្ខណៈបញ្ឈរចេះវិញអញ្ចឹងយើងធ្វើការ rotate វានេះអូខេ rotate clockwise rotate counter clockwise អញ្ចឹងយើងមើលអញ្ចឹងវាអាចធ្វើការ rotate បានយេឃើញអានឹងយើងធ្វើការ rotate យើងបញ្ឈរវាវិញអញ្ចឹងខ្ញុំធ្វើធម្មតាវិញអូខេតមកមួយទៀតខ្ញុំអាចធ្វើការ rotate ចេះអូខេអញ្ចឹងវាអាច rotate បានវាអាចបង្វិលរូបភាពនៅក្នុងនោះបានហើយយើងបន្ទាប់ពីបង្វិលរួចហើយយើងអាចចុច save ទៅវាជាប់ហើយរូបភាពនេះក៏ដូចគ្នាហើយរូបភាពនេះឧទាហរណ៍ថាខ្ញុំចង់ rotate រូបភាពចេះខ្ញុំចង់ឲ្យវាផ្ដេកចេះអូខេអញ្ចឹងយើងអាចបន្ទាប់ពីនេះយើងអាច save បន្ទាប់ពីយើងធ្វើបានហើយយើងអាច save combine តើរូបនេះក៏ដែរអូខេយើងចង់ save ចេះហើយយើងចង់ save ចេះអូខេខ្ញុំចង់ save ចេះមកខ្ញុំធ្វើការ save ធម្មតាមកដើម្បីឲ្យវាជាប់អញ្ចឹងណារូបនេះក៏ដូចគ្នាខ្ញុំចង់ធ្វើការ rotate ចេះអូខេអញ្ចឹង save អូខេអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងនេះវាមានតែប៉ុណ្្នឹងទេខ្ញុំចង់បញ្ជាក់ពីការ rotate នៅក្នុងrotate នៅក្នុងកម្មវិធី Adobe Acrobat Pro អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយបងប្អូននឹងចេះធ្វើការត្រឡប់រូបភាពធ្វើការបដូរទិសដៅនៃរូបភាពនៅក្នុងកម្មវិធី Acrobat ទោះជាវាមានលក្ខណៈថាវាមិនអាចកែជា file ផ្សេងដូចជា
Word មិនអាចកែរូបភាពបានមិនអាចកែអក្សរបានក៏យើងអាចកែយើងអាចត្រឡប់រូបភាពបានដែរអញ្ចឹងអូខេយើងសូមចប់ខ្ញុំសូមចប់វីដេអូតែប៉ុណ្ណឹងសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយហើយនឹងចែករំលែកនៅចំណេះដឹងផ្សេងៗទៀតអូខេបាយបាយ